បាទជម្រាបសួរបងប្អូនសូមស្វាគមន៍ម្ដងទៀតអញ្ចឹងយើងវិលជួបគ្នាជាថ្មីម្ដងទៀតហើយនៅក្នុងមេរៀនរបស់យើងនឹងអញ្ចឹងយើងសិក្សាពាក្យក៏ដូចជាប្រយោគណានៅក្នុងភាសាអង់គ្លេសហើយរៀនបកប្រែពីអត្ថបទផ្សេងផ្សេងខ្លីខ្លីណាអរមុននឹងចូលមេរៀនសូមបងប្អូនកុំភ្លេចជួយ Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីពីខ្ញុំអូខេអញ្ចឹងគឺពាក្យ monitor participle វាជា verb ប្រែថាត្រួតពិនិត្យណាត្រួតពិនិត្យមើលអីមួយដោយយកចិត្តទុកដាក់ណា monitor participle វាជា verb is monitoring គេសរសេរជា present continue ណា monitoring យើងយកពី motor ហ្នឹងបូកមួយអ៊ីងមកហើយពាក្យយើងបន្ថែម verb to be am is are ហ្នឹងវាទៅជា present continue វិញប្រែកំពុងអញ្ចឹង is monitoring គឺកំពុងតែត្រួតពិនិត្យណា monitoring កំពុងតែត្រួតពិនិត្យមើលអីមួយ current គឺ participle វាជា adjective ប្រែថាក្នុងពេលថ្មីថ្មី current situation គឺមានន័យថាស្ថានភាពក្នុងពេលថ្មីថ្មីស្ថានភាពឥឡូវហ្នឹងណាអញ្ចឹងពាក្យ situation គឺស្ថានភាព situation current situation ស្ថានភាពក្នុងពេលថ្មីថ្មី senior នេះគឺ participle វាចំណោនដែរគឺសំដៅលើសិស្សច្បងឬក៏រៀមច្បងអញ្ចឹងណា senior មានន័យថាដែលចាស់ជាងដែលចាស់ជាងយើង seniorThe ruling party មានន័យថាគណៈបកកាន់អំណាចអញ្ចឹងពាក្យ rule ជាបើសិនជា participle វាជា verb ប្រែថាការអំណាចណាការអំណាចគ្រប់គ្រងអំណាចហើយពាក្យ ruling party នេះគឺគណៈបកដែលការអំណាច ruling party senior figures គឺមានន័យថាឥស្សរជនមន្ត្រីជាន់ខ្ពស់ណា senior figures ឥស្សរជនជាន់ខ្ពស់Raid គឺការវាឆ្មក់ការវាឆ្មក់ចូលទៅក្នុងអីមួយ Raid Have been detained មានន័យថាបានឃុំឃាំងខ្លួនអញ្ចឹងពាក្យ detained គឺមានន័យថាឃុំឃាំងក្នុងនេះគេសរសេរជា present perfect passive present perfect ឬ passive ទៀតមានន័យត្រូវបានគេឃុំខ្លួនណាបងប្អូនត្រូវបានគេឃុំខ្លួនមិនឃុំខ្លួនឯងគឺគេឃុំខ្លួនដោយសារយើងមាន subject have នឹងបូកជាមួយ verb to be បន្ទាប់មកបូកជាមួយ verb ក្លងទី3អញ្ចឹងគឺជា present perfect passive ណាត្រូវបានគេឃុំខ្លួនតោះឥឡូវយើងប្រែអត្ថបទរបស់យើងខ្លីមួយ Prime Minister Hun Sen said that អញ្ចឹងប្រែថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបាននិយាយថាអញ្ចឹងពាក្យ Prime Minister នឹងប្រែថានាយករដ្ឋមន្ត្រីហើយហ៊ុនសែនគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹង said that បាននិយាយថា Cambodia is monitoring the current situation in Myanmar Cambodia ប្រទេសកម្ពុជានឹង is monitoring គឺកំពុងតែត្រួតពិនិត្យមើលឬក៏កំពុងតែសង្កេតមើល the current situation ស្ថានភាពថ្មីថ្មីជាងពាក្យ current situation នឹងប្រែថាស្ថានភាពថ្មីថ្មី in Myanmar នៅក្នុងប្រទេសភូមា as Myanmar leader Aung San Suu Kyi ដែលមេដឹកនាំប្រទេសភូមាហ្នឹងគឺនារី Aung San Suu Kyi ហ្នឹង and other senior figures ហើយនឹងឥស្សរជនជាន់ខ្ពស់ដទៃទៀតណា other ហ្នឹងដទៃទៀត senior figures មានន័យថាឥស្សរជនជាន់ខ្ពស់From the ruling party ពីគណៈបកដែលកាន់អំណាច have been detained ដែលត្រូវបានគេឃុំឃាំង in an early morning raid នៅក្នុងការវាឆ្មក់ពីព្រឹកព្រលឹមនៅពីព្រឹកព្រលឹមមិញអញ្ចឹងពាក្យ early ហ្នឹងព្រលឹមយ៉ាងព្រលឹមព្រៀងព្រៀងហ្នឹង early morning គឺពេលព្រឹក raid ហ្នឹងគឺការវាឆ្មក់អញ្ចឹងការវាឆ្មក់ពីព្រឹកព្រលឹមអូខេនៅក្នុងការវាឆ្មក់ពីព្រឹកព្រលឹមហើយក្នុងនេះគេនិយាយថាThe ruling party គណៈបកការអំណាច have been detained ត្រូវបានគេឃុំឃាំងខ្លួន in the early morning នៅក្នុងពេលការវាឆ្មក់ព្រឹកព្រលឹមអូខេបងប្អូនឥឡូវគឺយើងមានពាក្យជាបន្ថែមទៀតគឺ say ហ្នឹងគឺ participle ជា verb នៅក្នុងពាក្យវាជា verb បើសិនជាអតីតរបស់វាគឺទៅជា said មានន័យនិយាយដល់ពេល said ហ្នឹងគឺបាននិយាយឬក៏បានមានប្រសាសន៍អញ្ចឹងណា say ទៅជា saidMake comment គឺមានន័យថាធ្វើអត្ថាធិប្បាយអញ្ចឹងពាក្យ comment នេះគឺអ
Atatibai make comment to a tatibai to go to a cap and jewel. Be a muya make comment. Internal issue, minita panyap de knonga. Internal, good minita can knong. A bit issue, good minita panyha. Jing yung bok joke near more. Internal issue, good minita panyap de knong. Panyap de knong bapote, same saying, you know. A member, state of ASEAN. មានសមាជិកម្នាក់ឬក៏ជារដ្ឋសមាជិកមួយនៃសមាគមអាស៊ានអញ្ចឹងពាក្យ state នឹងប្រែថារដ្ឋ state នឹងគឺរដ្ឋមានប្រទេសមួយហើយពាក្យ member នឹងសមាជិកអញ្ចឹង a member state ជារដ្ឋសមាជិកមួយ of ASEAN នៃសមាគមអាស៊ានឥឡូវយើងប្រែអត្ថបទយើងណាអត្ថបទខ្លីមួយនេះគេដាក់ថាម៉េច prime minister Hun Sen said លោកនាយករដ្ឋមន្ត្រីហ៊ុន សែន បានមានប្រសាសន៍ថា said បានមានប្រសាសន៍ថា as a member state ក្នុងនាមជាប្រទេសសមាជិកម្នាក់ ឬក៏ជារដ្ឋ សមាជិកម្នាក់ ណា member state ហ្នឹង all asian នៃសមាគម asian cambodia will not make any comment កម្ពុជានឹងមិនធ្វើសេចក្តីថ្លែងការណ៍ ណា មួយ on it ទៅលើបញ្ហានេះទេ បញ្ហានេះ គឺបញ្ហានៅក្នុងប្រទេសភូមាហ្នឹង because it is Myanmar internal issue because people it is where គឺ ជា បញ្ហា ផ្ទៃ ក្នុង របស់ ប្រទេស Myanmar អញ្ចឹង ពាក្យ Myanmar នេះ គឺ គេ ដាក់ សញ្ញា បន្តក ឯង នឹង គឺ ជា positive case មាន ន័យ ថា របស់ ហើយ ពាក្យ internal issue នឹង គឺ មាន ន័យ ថា បញ្ហា ផ្ទៃ ក្នុង របស់ ប្រទេស ភូមា អូខេ អញ្ចឹង លោក នាយក រដ្ឋ មន្ត្រី គាត់ មាន ប្រសាសន៍ អញ្ចឹង ណា អញ្ចឹង នេះ គឺ ជា គោលការណ៍ របស់ ASEAN គោលការណ៍ របស់ ASEAN គឺ មាន ន័យ ថា ប្រទេស មួយ ក្នុង នាម ជា រដ្ឋ មួយ នៃ អាស៊ាន នឹង មិន អាច ជ្រៀត ជ្រែក ចូល ក្នុង ការ ងារ ផ្ទៃ ក្នុង ប្រទេស មួយ បាន ទេ Okay, chẳng bom pun median bao nhiêu phần năng đầu tiên mình chọn số một côn, số một complete chút subscribe nên chút xin nhạc cần đăng, bớt xin chút bom pun cứ tha median nâng cứ bị miền bị giàu, số một bom pun nữa nè, hay số chun poi bom pun chỉ phốt bị chấm ngư trong rái, cứ chấm ngư covid đập bùn đập ốc nè, hay số một sa nà máy,
tương ọc nia nằm bay sọc phiệp dương nâng cru xa dương. Ok, chẳng chúc nia nông mê riêng khỏi. Bye bye.